ទីហ៊ាននឹងអ្នកសារព័ត៌មានរត់រុកកន្លែងសុវត្ថិភាពបន្ទាប់ពីគ្រាប់បែកបានផ្ទុះចំភូមិ Novolekanska នៅតូចមួយក្បែរព្រំដែនអ៊ុយក្រែនជាប់រុស្ស៊ីមន្ត្រីអ៊ុយក្រែនថាអំពើហិង្សានៅតំបន់ខ្លះនៅអ៊ុយក្រែនក្បែរខ្សែបន្ទាត់តាក់ទងរវាងតំបន់គ្រប់គ្រងដោយរដ្ឋាភិបាលអ៊ុយក្រែននិងដោយក្រុមផ្ដាច់ខ្លួនគ្រប់គ្រងដោយរុស្ស៊ីបានកើនឡើងខ្លាំងអ៊ុយក្រែននិងរុស្ស៊ីចោទគ្នាទៅវិញទៅមកថាមិនអើពើនឹងកិច្ចព្រមព្រៀងអន្តរជាតិឈប់បាញ់គ្នាតកោសណប្រតិសិទ្ធិបិស្មូសិវិតពលដាល់នៃដានៃជាស្ទីននៅតំបន់នេះក្នុងពេល24ម៉ោងមុនមានការវាយប្រហារលើកងយោធារបស់យើងកាលពីថ្ងៃច័ន្ទរុស្ស៊ីបានបញ្ជាក់ជាថ្មីថាអ៊ុយក្រែនមិនអាចចូលជាសមាជិកអង្គការអ៊ូតង់បានទេដើម្បីជាធ្នូនឹងសន្តិភាពបើអ៊ុយក្រែនចូលជាសមាជិកអង្គការអ៊ូតង់ការគំរាមកំហែងមកលើរុស្ស៊ីនឹងកើនឡើងដោយសារមាត្រា5នៃសន្ធិសញ្ញាបង្កើតអង្គការអ៊ូតង់ចែងថាសមាជិកទាំងអស់របស់អង្គការអ៊ូតង់អាចចូលរួមប្រយុទ្ធជាមួយនឹងសមាជិករបស់ខ្លួនប្រសិនបើសមាជិកនោះរងការវាយប្រហារvoевать на стороне одного из своих членов, если он подвергается какой-то агрессии. Но ខណៈមេដឹកនាំនានាលើពិភពលោកថាដំណោះស្រាយការទូតអាចទៅរួចកិច្ចប្រឹងប្រែងក្នុងការដោះស្រាយវិបត្តិនេះបានបរាជ័យហើយអង្គការអូតង់បានបដិសេធមិនធ្វើតាមសំណុំពររបស់រុស្ស៊ីអគារនិងកន្លែងអាជីវកម្មជាច្រើននៅភូមិ Novolekanska ត្រូវបានបោះបង់ចោលជាច្រើនឆ្នាំមកហើយមេដឹកនាំយោធាអ៊ុយក្រែនថាការបំពានលើបត់ឈប់បាញ់បានកើនឡើងប្រមាណថ្ងៃនេះដោយកើនពី98ដងក្នុងមួយថ្ងៃកាលពីថ្ងៃទី19ខែកុម្ភៈបើធៀបនឹងការបំពានតែ5ដងក្នុងមួយថ្ងៃកាលពី3ខែមុនតំបន់ភាគច្រើននៅអ៊ុយក្រែនមានភាពស្ងប់ស្ងាត់ប៉ុន្តែភ័យខ្លាចអំពីស្ថានភាពនៅពេលប្រមាណថ្ងៃខាងមុខនេះជាភូមិតូចមួយស្ថិតនៅចម្ងាយ5គីឡូម៉ែត្រពីព្រំដែនជាប់រុស្ស៊ីពលរដ្ឋមានមតិចម្រុះគ្នាពាក់ព័ន្ធនឹងចំនួននេះគ្រួសារជាច្រើននៅទីនេះនិយាយភាសារុស្ស៊ីហើយមានសាច់ញាតិរស់នៅម្ខាងទៀតនៃព្រំដែនតាំងពីឆ្នាំ2014មកការធ្វើដំណើរនឹងអាជីវកម្មនានាជួបការលំបាកដោយបង្កឲ្យអាជីវកម្មថយចុះ 50%នេះណាក៏តែប្រជាជនលុយពីរុស្ស៊ីនៅតរគូលាបានល្អខ្លាំងណាស់ពេលមានអ្នកធ្វើដំណើរពីរុស្ស៊ីចូលមកហាងលក់ទំនិញនានាលក់ដាច់ច្រើនតែឥឡូវលក់បានតិចតួចណាស់ហើយមនុស្សជាច្រើនមិនអាចទៅសួរសុខទុក្ខសាច់ញាតិនៅរុស្ស៊ីបានស្ថានីយ៍រថភ្លើងនេះធ្លាប់ដឹកអ្នកដំណើរ30នាក់ក្នុងមួយថ្ងៃទៅនិងមកពីរុស្ស៊ីតែឥឡូវមានតែរថភ្លើងដឹកទំនិញប៉ុណ្ណោះឆ្លងព្រំដែនពលរដ្ឋថាក្រុមគ្រួសារនៅភូមិនេះក៏បែកបាក់គ្នាដែរដោយខ្លះគាំទ្ររុស្ស៊ីខ្លះគាំទ្រអ៊ុយក្រែនតែដោយសារតំបន់ក្បែរព្រំដែនប្រឈមនឹងសង្គ្រាមពួកគេជាច្រើនថាពួកគេសាមគ្គីគ្នាដើម្បីសន្តិភាពនិងសន្តិសុខពីទីក្រុងឆិកាហ្គោរដ្ឋអ៊ីលីណូយខ្ញុំទេនសុកស្រីនិត VOA